ូមអញ្ជើញលោកអ្នកនាងចុច Like ឬចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាបាទជាបន្តទៅទៀតនេះខ្ញុំបាទឈ្មោះណារ៉េតសូមជូនព័ត៌មានពិសាអនុប្រធានគណៈកម្មាធិការសភាអឺរ៉ុបទទួលបន្ទុកផ្នែកសិទ្ធិមនុស្សជំរុញឲ្យគណៈកម្មការអឺរ៉ុបស្នើដាក់វិធានការនានាប្រឆាំងទៅនឹងការរំលោភបំពានសិទ្ធិមនុស្សនៅកម្ពុជាការស្នើនេះធ្វើឡើងក្រោយពេលដែលសហភាពអឺរ៉ុបចេញសេចក្តីថ្លែងការណ៍មិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតដែលសហភាពអឺរ៉ុបចាត់ទុកថាមិនអាចជឿទុកចិត្តបានព្រោះតែខ្វះការប្រគល់ប្រជែងស្មោះត្រង់និងត្រឹមត្រូវហើយមិនឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរបានឡើយប្រធានអនុគណៈកម្មាធិការសភាអឺរ៉ុបទទួលបន្ទុកកិច្ចការសិទ្ធិមនុស្សលោកព្យ៉ែអង់តូនីយ៉ូប៉ាន់ហ្សេរីបានមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍របស់សភាអឺរ៉ុបចេញផ្សាយកាលពីថ្ងៃទី30ខែកក្កដាថាការបោះឆ្នោតនៅកម្ពុជាកាលពីថ្ងៃទី29ខែកក្កដានោះគឺធ្វើឡើងក្រោមរូបភាពធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងនិងមានការរឹតបន្តឹងសេរីភាពនៃការបញ្ចេញមតិសេរីភាពនៃការជួបជុំនិងសេរីភាពនៃការបង្កើតសមាគមជាដើមលោកថាការបោះឆ្នោតនេះក៏បានធ្វើឡើងនៅក្នុងបរិយាកាសទូទៅមួយដែលរឹតតែអាក្រក់ពាក់ព័ន្ធទៅនឹងការគោរពសិទ្ធិមនុស្សរួមទាំងសិទ្ធិការងារផងលោកព្យ៉ែអង់តូនីយ៉ូប៉ាន់ហ្សេរីថ្លែងថាដំណើរវិវត្តចុងក្រោយនៅកម្ពុជារួមទាំងការប្រព្រឹត្តអំពើហិង្សានិងការចាប់មេដឹកនាំគណបក្សប្រឆាំងលោកកម្មសខាដាក់ពន្ធនាគារគឺបង្ហាញឲ្យឃើញពីនិន្នាការកាន់តែធ្ងន់ធ្ងរឆ្ពោះទៅរកការធ្វើឲ្យទន់ខ្សោយនៃលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិនយោបាយព្រមទាំងការបំបិទមាត់សម្លេងប្រឆាំងនៅកម្ពុជាលោកអំពីមនីយឲ្យរបបលោកហ៊ុនសែនបញ្ឈប់នៅនិន្នាការនេះដោយញាកមករកការគោរពគោលការណ៍ប្រជាធិបតេយ្យហើយដោះលែងលោកកម្មសខាជាបន្ទាន់នឹងដោយឥតលក្ខខណ្ឌលោកសង្កត់ធ្ងន់ថាការបដិញ្ញាចិត្តរបស់កម្ពុជានៅក្នុងការគោរពសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានគឺជាតក្កីកចម្បងនៃការផ្ដល់ឲ្យកម្ពុជានៅប្រព័ន្ធអនុគ្រោះពន្ធក្រោមកម្មវិធីអ្វីៗទាំងអស់លើកលែងតែអាវុធឬក៏ហៅកាត់ថា EBA លោកអំពីវនីលដល់គណៈកម្មការអឺរ៉ុបនិងនាយកដ្ឋានកិច្ចការបរទេសរបស់សហភាពអឺរ៉ុបឲ្យរាយការណ៍យ៉ាងប្រញាប់ជាទីបំផុតអំពីលទ្ធផលនៃការវាយតម្លៃរបស់ខ្លួនក្រោយពីបានបញ្ចប់បេសកកម្មស្វែងរកការពិតជុំវិញករណីដែលកម្ពុជាខកខាននៅក្នុងការអនុវត្តកាតព្វកិច្ចគោរពសិទ្ធិមនុស្សដោយដែលមានកំណត់ក្រោមដំណើរការតាមដានរបស់កម្មវិធីអនុគ្រោះពន្ធ EBA នេះនឹងស្នើឲ្យមានការឆ្លើយតបសមស្របចំពោះបញ្ហាធ្លាក់ចុះដុនដាបនៃស្ថានភាពសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាដ៏គួរឲ្យព្រួយបារម្ភនេះបានលោកអ្នកស្ដាប់ជាទីមេត្រីក្រុមសមាជិកសភាម៉ាឡេស៊ីនៃគណៈបកកណ្ដាលអំណាចបានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយរិះគន់លោកយូសាប់ម៉ាន់សឺសមាជិកគណៈកម្មការបោះឆ្នោតម៉ាឡេស៊ីដែលលោកវាតម្លៃការបោះឆ្នោតនៅកម្ពុជាថាជាការបោះឆ្នោតដោយសេរីត្រឹមត្រូវនោះគឺថាជាការគួរឲ្យអស់សំណើចនិងធ្វើឲ្យប្រទេសម៉ាឡេស៊ីរងការអាម៉ាស់សេចក្តីថ្លែងការណ៍របស់លោកវងឆេននិងលោកឆាលសាន់ជីយ៉ាហ្គោដែលជាសមាជិកគណៈកម្មាធិការប្រជាធិបតេយ្យសិទ្ធិមនុស្សអាស៊ានដែលសារព័ត៌មានម៉ាឡេស៊ីឈ្មោះថាម៉ាឡេស៊ីគីនីបានចុះផ្សាយកាលពីថ្ងៃទី1ខែសីហាម្សិលមិញនេះដោយអំពាវនាវឲ្យរដ្ឋាភិបាលម៉ាឡេស៊ីត្រូវកែតម្រង់គណៈកម្មការបោះឆ្នោតម៉ាឡេស៊ីជាបន្ទាន់សេចក្តីថ្លែងការណ៍នេះបន្ថែមថាពួកគាត់យល់អំពីការមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសនៅក្នុងតំបន់ក៏ប៉ុន្តែសមាជិកសភាទាំងនេះអំពាវនាវឲ្យរដ្ឋាភិបាលថ្មីម៉ាឡេស៊ីត្រូវតែបដិញ្ញាចិត្តនៅក្នុងការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅអាស៊ានដែលស្របតាមធម្មនុញ្ញរបស់អាស៊ានសេចក្តីថ្លែងការណ៍ដដែលនេះក៏បានសង្កត់ធ្ងន់ថាគោលនយោបាយមិនជ្រៀតជ្រែកនេះក៏មានន័យថាគេមិនអាចបញ្ជូនអ្នកសង្កេតការទៅកម្ពុជាដើម្បីគ្រប់គ្រងការបោះឆ្នោតមួយដែលមិនយុត្តិធម៌និងគ្មានប្រជាធិបតេយ្យដែលរៀបចំឡើងដោយរបបលហ៊ុនសែននោះដែរសមាជិកសភាប្រទេសម៉ាឡេស៊ីបានបញ្ចេញប្រតិកម្មបែបនេះនៅក្រៅលោកយូសាប់ម៉ាន់សឺនិងអ្នកសង្កេតការឥណ្ឌាបានផ្ដល់បទសម្ភាសន៍ដល់សារព័ត៌មានសង្ហបុរី The Channel News Asia ដែលនិយាយថាការបោះឆ្នោតនៅកម្ពុជាដំណើរការទៅដោយតម្លាភាពយុត្តិធម៌ប្រជាធិបតេយ្យនិងគួរឲ្យទុកចិត្តនោះក្រុមសមាជិកសភាទាំងនេះអះអាងថាការបោះឆ្នោតនៅកម្ពុជាគឺជាការបោះឆ្នោតដែលធ្វើឡើងមិនស្របតាមគោលការណ៍ប្រជាធិបតេយ្យសេរីត្រឹមត្រូវនិងយុត្តិធម៌នោះទេដោយសារតែនៅមុនពេលបោះឆ្នោតកាលពីឆ្នាំ2017លោកហ៊ុនសែនបានបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យក្នុងនោះក៏មានស្ថានីយវិទ្យុជាច្រើននិងបិទកាសែតជាភាសាអង់គ្លេសឈានមុខគេនៅកម្ពុជាគឺកាសែត The Cambodia Daily ជាដើមក្រៅពីនេះទៀតគណៈបកប្រឆាំងដ៏ធំជាងគេត្រូវបានរំលាយហើយចាប់ខ្លួនប្រធានគណៈបកនេះគឺលោកកំសខាដាក់ពន្ធនាគារដោយចោទប្រកាន់ពីបទប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាល
របបលោកហ៊ុនសែនក៏រងការចាប់ប្រកាន់ពីការប្រាស្រ័យប្រថាវិការទិញទឹកចិត្តកម្មករនិងបញ្ជាឲ្យនយោជកអនុញ្ញាតឲ្យកម្មករឈប់សម្រាករយៈពេល3ថ្ងៃដើម្បីត្រៀមទៅបោះឆ្នោតនិងការទិញទឹកចិត្តផ្សេងៗទៀតដើម្បីធ្វើយ៉ាងណាឲ្យមានចំនួនអ្នកចេញទៅបោះឆ្នោតច្រើនតាមដែលអាចធ្វើទៅបាន គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកម្ពុជាកោចបបានចេញលទ្ធផលបណ្ដោះអាសន្នថាចំនួនអ្នកចេញទៅបោះឆ្នោតមានចំនួនច្រើនគឺមានជាង82%ហើយបានអះអាងថាខ្លួនបានអញ្ជើញអ្នកសង្កេតការណ៍អន្តរជាតិចំនួន220នាក់មកពី50ពីប្រទេសទោះជាយ៉ាងនេះក្តីអ្នកស្រាវជ្រាវនៃសាកលវិទ្យាល័យ Australia's Griffith University លោក Lee Morgan Besser បានប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថាក្រុមអ្នកសង្កេតការណ៍ទាំងនេះ មួយចំនួនត្រូវបានគេលើកឡើងនៅក្នុងសន្និសីទអន្តរជាតិនៃគណៈបកនយោបាយអាស៊ីហៅកាត់ថា ICAP និងអង្គការកិច្ចសហប្រតិបត្តិការសៀងហៃថាជាអ្នកសង្កេតការខ្លែងខ្លាយបាទលោកអានៀងកំពុងតាមដានស្រាប់ការផ្សាយរបស់វិទ្យុអសីស្រីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកតើឧត្តមសេនីយ៍មកជីតូមន្ត្រីប៉ូលីសនៃក្រសួងមហាផ្ទៃបានប្រព្រឹត្តអំពើល្មើសច្បាប់អ្វីខ្លះ ទើបត្រូវចោះឈ្មោះជាឧត្តមសេនីយ៍បាត់ដៃកខ្វក់ប្រឡាក់ឈាមនោះបាទលោកនេនបានស្ដាប់សេចក្តីរាយការណ៍ពុស្ដាជុំវិញរឿងនេះនៅក្រៅការផ្សាយព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះបាទលោកអ្នកស្ដាប់ជាទីមេត្រីសមាគមការពារសិទ្ធិមនុស្សអាតហុកបដិសេធពាក្យបណ្ដឹងចោទប្រកាន់របស់អគ្គនាយកដ្ឋានពន្ធដារដែលប្តឹងទៅអង្គភាពប្រឆាំងអំពើពុករលួយចោទថាប្រធានសមាគមអាតហុក កិច្ចវេះមិនបងពុនថ្លៃឈ្នួលផ្ទះជូនរដ្ឋកាលពីឆ្នាំ2015និងឆ្នាំ2006អ្នកច្បាប់និងអ្នកវិភាគយល់ថាករណីមិនបានបងថ្លៃជួលផ្ទះនេះគឺមិនមែនជាអំពើពុករលួយនោះទេហើយប្រសិនបើករណីនេះគឺជាការពិតនោះគឺអគ្គនាយកដ្ឋានពន្ធដារគួរតែដោះស្រាយសម្រាប់សម្រួលជាមួយនឹងប្រធានសមាគមអាតហុកមិនគួរប្តឹងទៅអង្គភាពប្រឆាំងអំពើពុករលួយនោះឡើយសមាគមការពារសិទ្ធិមនុស្សអាតហុក ញាក់ផ្អើលចំពោះអគ្គនាយកដ្ឋានពន្ធដារដែលបានដាក់បណ្ដឹងទៅអង្គភាពប្រឆាំងនឹងអំពើពុករលួយចោទប្រកាន់ប្រធានសមាគមអាតហុកលោកធុនសារាយដែលកំពុងតែរស់នៅប្រទេសកាណាដានិងភរិយារបស់លោកថាបានកិច្ចវេះមិនព្រមបង់ពន្ធថ្លៃឈ្នួលផ្ទះជូនរដ្ឋកាលពីឆ្នាំ2015និងឆ្នាំ2006កន្លងទៅនេះអ្នកនាំពាក្យសមាគមអាតហុកលោកសឹងសានការណាសម្ដែងការសោកស្ដាយហើយងឿងឆ្ងល់ចំពោះអគ្គនាយកដ្ឋានពន្ធដារដែលមិនបានជជែកដោះស្រាយផ្
ตัวเนี่ยจะองค์กับเพียบมุ้ยได้มีตัวหนึ่งตีตรวจเป็นนักตะเลอมันตรัยได้มีตัวหนึ่งตีตัวควบเตอร์เลยไปการมีระบบร้อนนู่นแต่ก่อนมีตัวหนึ่งตีให้ก่อนปลายอำนาจตัวหนึ่งตีก่อนเพื่อข้อโดยรอบไปยาวเซ็งเซ็งนั่นข้อไปตัวหนึ่งตีมันอ๋อนี่กูแต่องค์กับเพียบประชังเพื่อปกปิดลุยดัดได้ดัดเชิงล่างไปกูนายยิงจับไปที่ในการขนมการในแบบนี้เต้ บาลีคาร์บอองกับเพียบประช่างอำเภอปุรลุยกาลปีเปิลทำไมนี้บ่งหางทางองกับเพียบบานตัดตัวเปียบันดังมวยปีอาแกนโยกทานปนดากาลปีไทยตีดับปรำบุญไทยมิถุนาชนำปีปอนดับปรำใบดอยจอดประกันลูกทนสลายหนึ่งแพร่เยียถ้าบ้านเกิดเวบบังปนจุนรอดเลือไทยชนุษย์แต่ระบักล้วนกาลปีชนำปีปอนดับปรำหนึ่งปีปอนดับปรำมวยบรรทออปีบานจุลไอสมาคมอัดฮอกกาลปีชนำปีปอนปรำหนึ่งปีปอนดับปรำมวยก็ปัตตานครองลิขิตได้บรรทออทับ ไอ้ตามประป้อนกรุบกรองตนในระบบแกนยุกทานปนดาได้ดำเนินการปีแค่แม่กราชนำปีปอนดับประมวยลูมอกบังหางทาลุกทนสลายบานบ่มเป็นกระตับประกิดบังปนเลยชนวดเตะหนึ่งได้จำนวนปีร้อยสามสัปดาห์ขนมหมวยแข้สำหรับชนำปีปอนดับประมวยนุบานตรำเตารวยหาย จะปวดตนในของชนำปีปอนดับประมวิ่งแกนยุกทานปนดาเหมือนเมียนเตะปลัวเหมือนต้อนบานดักออยปลาปลาประป้อน single invoices นลาย จำพวกจำนวนนี้โลกสังสรรค์การณ์นาบัญชีทางสมาคมอัดฮอกปิดจีมเมียนวิกายบัตรบังปนของชนำปีปอนดับปรำหนึ่งปีปอนดับปรำมุ้ยตรำตรึจำพวกการณ์ในชนำปีปอนดับปรำเบงอังกับพิประช่างอำเภอปุกรลุยทำเหมือนเคยเมียนในขนมประปอนซิงเกิลอินวอยซ์นานุคือเหมือนแมนจีกับห่อระบาสมาคมอัดฮอกไล่ปูคือเวียจีกับห่อหรือก็อาจีกายุลจรอมระบาแกนโยกทานปนดาขลุ่นเอง โลกโยธากาชุบจะเจคเนรเวียงแกนโยกทานปนดาจิมมุ้ยนังสมาคมอัดฮอกคือจีเรื่องซ้ำสลับบัมพอดให้เหมือนกู้ประดังประดอแบบนี้หนูเต
บัดซึ่งจีเยิงอัตตอนบองปนปีปอนดอกฟรัมกูน่าอนุญาตอายุบองปีไทยมุ้ยมาดองไทยดอกปีเตี๊ยจังเตยผัวเยิงอ่ะมุ้นไม่กลัวแต่เธอบองอ่ะให้เธอบองกับต่อเตี๊ยจังเพราะปัญไตเยิงคืนทาวีฮะดูเชียเรื่องมุ้ยได้เยิงมีนการเงยชงอลเหมือนเต้นจะพวกปัญหาในเฮยใบจีคางแกอยู่ฐานนั้นดังกับคางเอซียูตัววิ่งไทยเยิงกิดเวอันนี้เบียจีเจตนามุ้ย เขียนโยธาวิเมนโดยสารแต่ปัญหาเรื่องทางการเรื่องเกิดไว้เอเจนเต้ผู้อาสมากรมอาทกมันเบียนบ่มน้องเกิดไว้เต้ผู้ยืนแต่สหการชุมวิคังปนตาจินนิกบ้านซีสไรบ้านพี่เยี่ยมแต่จองประเทศอังกับพีประช่างอำเภอปกรลุยหรือหากัดจิบสางเลทาเอซียูลูกเอาเยี่ยมเตียงจิตจานเลิกในไทยปีมวยใครใส่หานี่ก็ปนตายลูกปมแต่ตัวตัวสับนุไล บ้านบัตรสับเวงเพลียมกรอนแต่ลือทาอาซิสไรตุรสับเตอร์มาจะทานมวยจำนวนโยธาองค์กับพิประช่างอำเภอปกรลุยเหมือนกู้จัดเวทีนาการแต่ลือสมาคมอัดฮอกนุเต้ปตุยตะเวงองค์กับพิประช่างอำเภอปกรลุยกู้แต่จัดเวทีนาการลือกาเสือบังเกตการณ์ในเหมือนไตรทมทมมวยจำนวนในระบอบหลกคนแสนได้เมียนจวบแปะปอนแต่นึงอำเภอปกรลุยโดยจีการณ์ในลูกกงวิบอลกาปีเปิลทำไมนี้เติร์บานเกโรเคิงทำเมียนกรมหุ่นเมียนดำไรรอบเลียนดอลลาร์หนึ่งเมียนจวบแปะปอนจำนวนหนึ่งกรมหุ่นร
ปกติลุยบ่มแม่นดึงปกติลุยมันจะเรื่องเอซียูเด็กเยาว์จะกับใครนะไอ้ดังนั้นสำคัญที่น้องยิ่งพาตัวแต่ดาวต์เดือทางตามันชาเจนะอยู่กับสายชื่นมาการพิจารณ์ปีปอนดับประปีกันลองเตะแกนในยุคธานปุ่นดาบันดาตัวในตีอย่างสำคัญในขนมกาวีบังกราบเตลือองการสังคมสิเวอร์หนึ่งซาร์ปอดเมียนไอกรีระหดดอกบัตเวียในขนมลูกเมียนกษัตริย์เดคิมบูเดเดลีหนึ่งวิชูอาซีสไรจิดามจมพัวกษัตริย์เดคิมบูเดเดลีบันร้องการจับประกันทับบันกิจปุ่นระหดดอกเตลือดับฉน้ำแต่เมียนตึกประระหดดอกเตลือประมุ่ยกับเบียบไม่เลียนดอลลาร์สหรัฐอเมริกากับปัตย์มาจากกษัตริย์เดคิมบูเดเดลีบันปะในสายการจับประกันนี้ในวิพีนโยบายลบดันเมียนีวิพีทาเรื่องวิสัยปนดานี้มีนตัดตะเพียปีคือตีมุ้ยมีนจัตนานโยบายหนึ่งตีปีอาจมีนจัตนาพลอยฉบับบางการนั้นเจตนาในพลอยฉบับโดยเจียคิมเคยมีนเกณฑ์เยธาเรื่องปนดาไอ้บัตรสัญเชียมีนมันมีนบังไอ้อย่างไม่อันนั้นเรื่องการบังไม่คือเตยแต่เนี่ยมีปนดาเตยเตะจองจมูกนี่มันจะสมัยอาจารย์น่ะทรวงนั่งดับใบแต่เชียร์เคลียร์จอจางอย่างได้สังเกตสังเกตคือมันเตยโยนนั่งหมอบสับสายที่นั่นอันนั้นบางครั้งพลอยฉบับอยู่แบบหนึ่งแต่บัตรสัญเชียพลอยนโยบายไว้เนี่ยนั่งใส่ไอ้ก็แกอาจเธอบานนั่นนะยังมือเคยจัดตะเพียบปีนี้ให้สำหรับการบองปูนนี่บัตรสัญเชียอัดหกมันมาบองแม่นอาจจะโทษบาปอะไรอย่างนั้นแกอยู่เคยบอกย้ำนะปัจจัยบัตรสัญเชียอาทบิบาลบองตรมตรัยให้ปัจจัยปัญหาเมียนคือขางปูนตาที่ได้วิจารมโบกบอลไอ้นู้นนั่งปูนตาเจอตัวเขาตรัยให้อาทบอาจมีสัตว์ประดังเป็นปูนตาเป็นบัตรสัญเชียปูนตานั่งปัจจัยบานยาวเรื่องราวบอกปีจะแต่หายคูดมากาปีไข่เมษาชนำปีปอดดับประมวยกันลองตอนนี้มนตรีสมาคมอัดหอกอย่างหอยนักบุญรูปหนึ่งมนตรีโกโจบอลลุกนิจารยาเตอร์บานอ้องกับพีประชังอำเภอปุกระลุยขวดคลุนหนึ่งประกลอยตลากาชอบประกันจับดักปนตนีเกียปีบัดปุกระลุยขนมตุ่มห่มตึกประประมาณจีบุญรอยดลาตามบันดังสตรีมาเนชมวนเนียงข้อมจันดราตีฮาวสไรมอมได้มาจะทานจีจร้านจัดตกทาจีเรื่องนโยบายบรรทัดปีกาจับคลุนเนตแดงปรำโลกทนสลายเกาะบานกึจเจงปีประเทศกัมพูชีโดยซาแต่โลกอ้ามยันเตียงบานกลมเรียมจัดโลกประสันบะโลกเนยแต่ลูกได้เรื่องแปะปอนชิมวยนังมันไตรแต่งปรามแต่จวบคมกาวปีเปนูบรรทุกเชียงนาคดายแนะนำปีสมาคมอัดหกโยธาประสันบาแกนโยธานปนดามีนจตนาสัจรัตสมอตรองหนึ่งยุติธรรมในครองเรื่องปนดานี้กู้แต่จวบจะใจต่อตัวดอกสายโดยซ้ำสลับชิมวยหนึ่งขณีปนตายประสันบะมีนจตนาเซนุดังเตอองกับเพียประชังอำเภอปุกลุยแบบนี้คืออาจดำใบรอกแฮดพาลเซนขนงบ่มน้องบ่งอะสกามาเพียการเงียบบอสสมาคมอัดหก
បាទលោកអ្នកស្ដាប់ជាទីមេត្រីចំណាយឯនៅឯក្រុងបាវិតឯណោះចៅសង្កាត់ជាប់ឆ្នោតនៅសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងមកពីខាងគណៈបកសង្គ្រោះជាតិលោកយិនសុធាវីឲ្យដឹងថាគណៈកម្មាធិការរៀបចំការបោះឆ្នោតសង្កាត់បាវិតបានហៅលោកទៅសួរនាំកាលពីថ្ងៃទី1ខែសីហាម្សិលមិញនេះតាមបណ្ដឹងរបស់ចៅសង្កាត់ទី1នៃគណៈបកប្រជាជនកម្ពុជាឈ្មោះថាប៉ែនផែលពាក់ព័ន្ធទៅនឹងរឿងបង្ហោះសារម្រាមដៃស្អាតកាលពីមុនពេលបោះឆ្នោតលោកយិនសុធាវីបញ្ជាក់ថាដើមបណ្ដឹងមិនព្រមផ្សះផ្សាជាមួយលោកនោះទេដោយនៅតែបន្តចោទលោកថាបង្ហោះសាររារាំងមិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតហើយពាក់អាវគណៈបកសង្គ្រោះជាតិដែលមានរូបសញ្ញាព្រះអាទិត្យដែលផ្ទុយទៅនឹងច្បាប់ព្រោះគណៈបកនេះបានរំលីងរួចទៅហើយលោកបន្តថាគណៈកម្មាធិការរៀបចំការបោះឆ្នោតសង្កាត់បាវិតនឹងបញ្ជូនករណីនេះទៅដោះស្រាយបន្តនៅគណៈកម្មការរៀបចំការបោះឆ្នោតខេត្តស្វាយរៀងគេហៅខ្ញុំទៅប្រជុំផ្សះផ្សាសម្រាប់សម្ដូរនៃពាក្យបណ្ដឹងហ្នឹងគឺថាលទ្ធផលនៃការផ្សះផ្សាហ្នឹងគឺអត់បានជានានឹងគ្នាទេបានន័យថាពាក្យបណ្ដឹងគេនៅតែបណ្ដឹងខ្ញុំតដាដាក់បន្ទុកខ្ញុំតដាបាទគេនៅតែប្រកាន់ចំហបណ្ដឹងថាខ្ញុំជាអ្នកខុសថាខ្ញុំហ្នឹងបានធ្វើការរៀបរៀងជាបុរដ្ឋមិនអាចទៅបោះឆ្នោតបាទចំពោះការប្រកាន់ចំហបែបហ្នឹងគឺខ្ញុំយល់ថាវាដូចជាសម្ពាធធ្ងន់ធ្ងរណាស់សម្រាប់ខ្ញុំព្រោះថាដែលឯកឧត្តមកងសភាគាត់បង្ហោះនោះគឺខ្ញុំមិនមែនជាអ្នកផុសទេចំពោះអតែងការផុសតែគេការចោទប្រកាន់ថាខ្ញុំផុសបានផុសផ្ញើផុសសាររៀមានតែមានអត្តន័យរៀងជាប្រវត្តិហ្នឹងគឺខ្ញុំមិនបានផុសទេចៅសង្កាត់បាវិតទី1មកពីខាងគណៈបកប្រជាជនកម្ពុជាបានប្តឹងលោកយិនសុធាវីនិងលោកគង់សាភាតំណាងរាជជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិថាបានបង្ហោះសារដោយភ្ជាប់រូបថតលោកយិនសុធាវីក្នុងន័យរារាំងមិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតកាលពីថ្ងៃទី25ខែកក្កដាលោកយិនសុធាវីបញ្ជាក់ថាលោកគង់សាភាគឺជាអ្នកបង្ហោះសារដែលមានរូបលោកលើកចង្អុលដៃមួយនៅលើទំព័រ Facebook និងសរសេរថាលោកក៏ជាអ្នកស្វែងរៀងដែរមានមោទនភាពដែលរក្សាម្រាមដៃស្អាតដើម្បីសង្គ្រោះជាតិពួកយើងមិនទៅបោះឆ្នោតលោកយិនសុធាវីបញ្ជាក់ថារូបលោកដែលលោកលើកចង្អុលដៃមួយហើយពាក់អាវព្រះអាទិត្យនោះគឺជារូបថតកាលពីបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ដែលកាលនោះគណៈបកសង្គ្រោះជាតិឈរលេខរៀងទី1លោកយិនសុធាវីយល់ថាសំណេរនឹងរូបថតដែលលោកគង់សាភាបង្ហោះនោះគឺគ្មានចេតនារារាំងប្រជាពលរដ្ឋមិនឲ្យចេញទៅបោះឆ្នោតនោះឡើយហើយវាគឺជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋគ្រប់រូបដែលធានាដោយច្បាប់អ្នកច្បាប់និងអ្នកវិភាគនយោបាយមានលោកផែងហេងលោកជួងជីងីនិងលោកបដិទ្ធឡាំបង្ហៃពន្យល់ការពីពេលថ្មីថ្មីនេះថាការមិនទៅបោះឆ្នោតនឹងការបង្ហាញចង្អុលដៃស្អាតឬក៏ប្រាប់អ្នកដតីមិនឲ្យទៅបោះឆ្នោតគឺមិនខុសច្បាប់អ្វីឡើយពួកគេចាត់ទុកថាជាការបំពានច្បាប់គឺលុះត្រាតែធ្វើសកម្មភាពរារាំងបង្ខំអ្នកដតីមិនឲ្យទៅបោះឆ្នោតទើបត្រូវពិន័យជាប្រាក់ដូចមានចែងនៅក្នុងមាត្រា142នៃច្បាប់បោះឆ្នោតហើយថាអ្នកដែលគំរាមគេឲ្យចេញទៅបោះឆ្នោតទៅវិញទេទើបមានទោសបាទលោកអ្នកនាងជាទីមេត្រីនៅឯក្រុងបាត់ដំបងឯណោះអធិការនគរបាលក្រុងបាត់ដំបងបានចាប់ផ្ដើមត្រួតពិនិត្យម្រាមដៃលើមន្ត្រីនៅក្នុងអង្គភាពរបស់ខ្លួនដើម្បីរកមុខមន្ត្រីណាដែលមិនបានទៅបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាមន្ត្រីអង្គការសង្គមស៊ីវិលនៅខេត្តបាត់ដំបងចាត់ទុកទង្វើនេះថាជាការគំរាមកំហែងដល់សិទ្ធិសេរីភាពរបស់កងកម្លាំងក្រមអាវាតដែលធ្វើឲ្យមានការភ័យខ្លាចលោកមានរិទ្ធមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះវិធានការរបស់នគរបាលក្រុងបាត់ដំបងនេះធ្វើឡើងក្នុងពេលដែលមន្ត្រីក្នុងអង្គភាពឈរតម្រង់ជួរគ្រប់ទង់ជាតិកាលពីថ្ងៃទី31ខែកក្កដាមន្ត្រីប៉ូលីសអធិការនគរបាលក្រុងបាត់ដំបងម្នាក់សូមមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី1សីហាថាមន្ត្រីប៉ូលីសនៅក្រុងបាត់ដំបងទាំងអស់បានលើកម្រាមដៃព្រមគ្នាភ្លាមៗដោយមិនហ៊ានប្រឆាំងទៅនឹងបញ្ជារបស់លោកអធិការក្រុងបាត់ដំបងឡើយមន្ត្រីនគរបាលរូបនេះអះអាងទៀតថាមន្ត្រីទាំងអស់សុទ្ធតែបានចេញទៅបោះឆ្នោតដោយសារតែមានទឹកថ្នាំប្រឡាក់ជាប់ម្រាមដៃតែការចេញទៅបោះឆ្នោតនេះមិនមែនកើតចេញពីការស្ម័គ្រចិត្តនោះឡើយព្រោះនៅមុនការបោះឆ្នោតប្រធានស្ថាប័នបានបង្ខំឲ្យប៉ូលីសត្រូវតែចេញទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាគឺគោលជាតិហ្នឹងគឺជាការណែនាំពីប្រធានស្ថាប័នហ្នឹងគឺត្រូវឲ្យមកខាងនៅអាចង្អុលដៃណាបងចង្អុលដៃដែលបានទៅបោះឆ្នោតបង្ហាញថាបានទៅបោះឆ្នោតឬមិនបានបោះឆ្នោតចឹងព្រោះមុននឹងបោះឆ្នោតស្ថាប័នថាត្រូវតែទៅបោះឆ្នោតតែអញ្ចឹងទៅពេលព្រឹត្តិការណ៍បោះឆ្នោតរួចគឺត្រូវតែប្រជុំជួបបង្ហាញម្រាមដៃមានសិនជាមិនមានអាហ្នឹងមានវិធានការផ្សេងៗហ្នឹងទៅ
ឆ្លើយតបទៅនឹងការចោទប្រកាន់នេះអធិការនគរបាលក្រុងបាត់ដំបងលោកប៉ាងហៀងមានប្រសាសន៍ថាមន្ត្រីប៉ូលីសដែលលោកគ្រប់គ្រងគឺបានចេញច្បាប់ឆ្នោតដោយស្ម័គ្រចិត្តខ្លួនឯងហើយគ្មានមន្ត្រីណាបង្ខិតបង្ខំនោះឡើយចំណែកឯការលើករៀបដៃនោះលោកប៉ាងហៀងអះអាងថាមន្ត្រីប៉ូលីសបានលើកបង្ហាញដោយខ្លួនឯងដើម្បីបញ្ជាក់ថាពួកគាត់បានប្រើសិទ្ធិជាមន្ត្រីល្អ ថាមិនត្រង់ទេតែមកជិតបកគេមិនប្រកបមកជាបានមិនតែគេបកមកឯងត្រូវតែបោះអ្នកឯងត្រូវអានឹងសំខាន់និយាយខាន់ពាក្យអស់បុគ្គលរបស់ជីវរដ្ឋខ្មែរអ្នកមានការពាក្យចូលរួមការបោះឆ្នោតវាអត់ទៅថាអូអ្នកឯងត្រូវតែបោះទៅបោះអានឹងអត់ពីប្រកបគ្រប់គ្នានឹងម្នាក់ពីរនាក់ពីរបីនាក់អញ្ចឹងណាបាទពីប្រកបខ្លួនគេមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តបាត់ដំបងលោកយិនមេងលីលើកឡើងថា បទបញ្ជានេះគឺជាការបង្ខិតបង្ខំបំបិតសិទ្ធិស្រីភាពដល់មន្ត្រីប៉ូលីសធ្វើឲ្យពួកគាត់មានការភ័យខ្លាចហើយពួកគាត់ចាំបាច់ត្រូវតែទៅបោះឆ្នោតព្រោះខ្លាចស្ថាប័នរបស់ពួកគាត់ដាក់ពីនៃក្រោយការបោះឆ្នោតរួចអញ្ចឹងយើងសូមកុំឲ្យមានអាជ្ញាធរក្តីសមត្ថកិច្ចក្តីឬក៏អង្គភាពឯកជនណាក្តីមេត្តាគុំធ្វើការពិនិត្យបញ្ហានេះហើយយកបញ្ហានេះជាគំនាបដើម្បីដាក់ បន្ទុកទៅលើបុគ្គលណាដែលគាត់មិនមានស្នាមប្រឡាក់នោះព្រោះគាត់ប្រើប្រាស់សិទ្ធិរបស់គាត់ព្រោះការបោះឆ្នោតនេះពុំមែនជាកាតព្វកិច្ចទេបានន័យថាគាត់ចង់ទៅបោះក៏បោះគាត់មិនចង់ទៅបោះក៏ហើយណាអញ្ចឹងសូមបញ្ឈប់សកម្មភាពនេះទៅបាទលោកយិនមេងលីបន្ថែមទៀតថាប្រជាពលរដ្ឋនៅខេត្តបាត់ដំបងភាគច្រើនមិនសប្បាយចិត្តទៅនឹងចំនួនតួលេខអ្នកចេញទៅបោះឆ្នោតដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាស ថាមានចំនួនជាង80%ព្រោះនៅតាមការិយាល័យខ្លះមិនសូវមានអ្នកចេញទៅបោះឆ្នោតដោយកាលពីឆ្នាំ2017នោះទេហើយពួកគាត់ក៏សម្ដែងការព្រួយបារម្ភពីវិបត្តិប្រជាធិបតេយ្យនៅកម្ពុជានាថ្ងៃអនាគតទៀតផងខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកស្ដាប់ជាទីមេត្រីលោកសខេងអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃចាំផ្ទះបានអំពាវនាវឲ្យប្រជាពលរដ្ឋ អាញាធរគ្រប់លំដាប់ថ្នាក់និងគ្រប់គណៈបកនយោបាយកុំធ្វើការចោទប្រកាន់ឬក៏លាតពណ៌គ្នាទៅវិញទៅមករវាងអ្នកបានទៅបោះឆ្នោតនិងអ្នកមិនបានចេញទៅបោះឆ្នោតលោកផ្ដាល់អាវ៉ាត់ថាត្រូវចាត់ទុកជោគជ័យនៃការបោះឆ្នោតគឺជាជោគជ័យរបស់ជាតិខ្មែរទាំងមូលដំណាងរាជគណៈបកប្រឆាំងមិនសង្ឃឹមថាអាញាធរនិងអនុវត្តការណែនាំរបស់លោកសខេងនេះឡើយ ចំណែកឯអ្នកវិភាគថាប្រសិនបើលោកសខេងចង់ឲ្យខ្មែរមិនបែកបាក់គ្នាមែនគួរអំពាវនាវឲ្យមេដឹកនាំគណៈបកកណ្ដាលអំណាចទទួលយកអនុសាសន៍របស់សហគមន៍អន្តរជាតិផងលោកស្រីសុជីវីរាយការណ៍ជំនាញព័ត៌មាននេះ ការអំពាវនាវកុំឲ្យមានការលាតពណ៌គ្នាត្រូវបានលោកសខេងធ្វើឡើងតាមរយៈ Facebook របស់លោកនៅថ្ងៃទី1ខែកក្កដាគឺពីថ្ងៃនៅក្រោយការបោះឆ្នោតដែលសហគមន៍អន្តរជាតិចាត់ទុកថាជាការបោះឆ្នោតក្លែងក្លាយ លោកសខេងអះអាងថាដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2016ដែលរបបបកពួកលោកបានរៀបចំកាលពីថ្ងៃទី23ប្រាំមួយឆ្នាំ2018ដែលរបបបកពួកលោកបានរៀបចំកាលពីថ្ងៃទី23ប្រាំមួយខែកក្កដាបានបង្ហាញដល់ពិភពលោកឲ្យឃើញពីការចូលរួមរបស់ប្រជាពលរដ្ឋខ្មែរច្រើនកុះករកងកម្លាំងប្រដាប់អាវុធសមត្ថកិច្ចអាជ្ញាធរគ្រប់លំដាប់ថ្នាក់និងគណបកនយោបាយទាំងអស់មានភាពចាស់ទុំខាងនយោបាយបានធ្វើឲ្យដំណើរការបោះ
การโจรมบอชนาทระบบประจีประรถจานจีน82%ในเนี่ยได้มีชมูบอชนาทก็บ้านบางฮันอันเคยถ่าประจีประรถขมายบ้านโยดังจิบะหนึ่งบ้านปราประสิทธิสไลเพียบระบบคลุ้นบอชนาทเจือตั้งดำนางเรียกมอกปีขณะปะนิวบายนี้ได้คลุ้นเป็นจัดดาวิเซรัยขมิ้นแก้คีบสังกัดหรือก้าบังคัดบังคับเอาไว้ลอยขนมปาริบอดนี้ดำไม่บรรทอนนางปองรักดำนางการละทิประจีธรรมปไตยการบังรวมรวมหนึ่งไอกับเพียบจีดโลกโซเคยอัมปิวเนื้อไอประจีประรถอันยาท่อกรุบลำนับธนะหนึ่งครบขณะปะนิวบายกรมทเวกาจาวประกันหรือหลีดปวกเนตเวงตะมอกเราเวียงเนี่ยได้บานตะบอชนาวหนึ่งเนี่ยมันบานตะบอชนาวหายเตยจัดตกฐานนี้คือจิตจุกจีระบอชนจิตขมายแตงมูลเนี่ยดำนางเรียกคณะปะสังครุจิตมันโดนขายตะแก้วลูกอูจันรอดท่านลูกความตรอกกาประกาศอัมพิวนิวอัยประชีประวัติอาญาทอกรุบลำดับธนะหนึ่งคณะปะนิวบายก้มเถื่อกาจาวประกันหรือเลียปอกเนตเวงตะมอกปนตายลูกอูจันรอดสังเกตเคยถ่ากาประกาศระบาดโลกซอเคงกันลอมอกหักมันเซอร์เมียนประสิทธิภีร์ใบอาญาทอในธนากร้อมเถื่อตามตีลูกอูจันรอดทากาอัมพิวนิวเหลืองนี้ก็ตำนองโดยเหลืองมุนมุนได้คือเมียนประสิทธิภีร์หรือเมียนประสิทธิภีร์ติดด้วยบังพอดแต่เมียนติดตัวกัน
ការអំពាវនាវរបស់លោកសខេងគឺក្រោយពេលដែលមានសេចក្តីរាយការណ៍ថាអាជ្ញាធរមូលដ្ឋានថាកែក្រុមហ៊ុនឯកជនកំពុងធ្វើទុកបុកម្នេញសកម្មជនគណបកប្រឆាំងពលរដ្ឋដែលមិនព្រមទៅបោះឆ្នោតឬបុគ្គលិកដែលគ្មានជ្រលក់មរាមដៃសម្គាល់ថាបានបោះឆ្នោតជាដើម សមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតហៅការអំពាវនាវរបស់លោកសខេងថាធ្វើដើម្បីតែប្រជាប្រិយភាពនយោបាយអ្នកវិភាគថាប្រសិនបើលោកសខេងចង់កុំឲ្យខ្មែរបែកបាក់ពិតមែនអនុប្រធានគណៈបកប្រជាជនកម្ពុជារូបនេះគួរជំរុញឲ្យលោកហ៊ុនសែនប្រធានគណៈបកកាន់អំណាចនិងថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាទទួលយកអនុសាសន៍ឬសេចក្តីថ្លែងការណ៍របស់សហគមន៍អន្តរជាតិរួមសាមគ្គីនឹងមិនពាវនាវជាបរិបទទេគឺអំពាវនាវមានការដោះលែងអ្ន
ក៏មានប្រទេសនឹងប្រកបដោយចហការពង្រួបពង្រួមជាតិចឹងណាទៅពោះថាបច្ចុប្បន្ននេះទឹកធារំពីលនេះទៅលើប្រជាពលរដ្ឋក៏បានពីលនេះទៅលើថ្នាក់ដឹកនាំដាក់ចោលនៅអាតំណោកដាច់ការតំណោមួយដែលចូលក្រុមលទ្ធិប្រជាធិបតេយ្យចឹងណានៅក្រៅការបោះឆ្នោតដែលរៀបចំប្រាច់មុខដោយរបបក្រុងភ្នំពេញសហគមន៍អន្តរជាតិនាំគ្នាចេញសេចក្តីថ្លែងការណ៍មិនទទួលស្គាល់ការបោះឆ្នោតថ្ងៃទី26ខែកក្កដាទេដោយយល់ថានោះគឺជាការបោះឆ្នោតដែ
បានបង្ហាញការបង្ហាញការមិនខ្វល់ពីការលើកឡើងរបស់សហគមន៍អន្តរជាតិនិងអំពាវនាវឲ្យប្រទេសលោកសេរីទាំងនោះកុំជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាចំណែកបកប្រឆាំងបានរំលឹកអរិទ្ធាភិបាលបរទេសនិងក្រុមហ៊ុនជំនាញពិភពលោកកុំចុះហត្ថលេខាលើកិច្ចព្រមព្រៀងនានាជាមួយរបបក្រុងភ្នំពេញដែលចាត់ទុកថាចាប់ពីក្រោយការបោះឆ្នោតខ្លែងខ្លាយនៅថ្ងៃទី26ខែកក្កដាតទៅរបបក្រុងភ្នំពេញខ្លាយជារដ្ឋាភិបាលខុ
สหกุมអូខ្សាច់4នាក់ដែលកំពុងជាប់ឃុំព្រោះបញ្ហាដីធ្លីបានដាក់ពាក្យប្តឹងទៅតុលាការកំពូលស្នើសុំឲ្យកូនក្តីរបស់ខ្លួននៅក្រៅឃុំជាបណ្ដោះអាសន្នសង្គមស៊ីវិលដែលតាមដានសំណុំរឿងនេះនិយាយថាករណីនេះគឺជាការខុបខិតរំលោភដីធ្លីរបស់ប្រជាពលរដ្ឋជាប្រព័ន្ធដូច្នេះបើគ្មានអន្តរាគមន៍ពីមេដឹកនាំរបបក្រុងភ្នំពេញនោះទេពលរដ្ឋមិនងាយនឹងទទួលបានយុត្តិធម៌ពីតុលាការនោះដែរលោកថនថារ៉ូរាយការណ៍ជំនួញព
ពីរដ្ឋធានីភ្នំពេញកំពុងចាប់ផ្ដើមដំណើរការដោះស្រាយបញ្ហាប្រឈមនៃការបាត់បង់ចំណូលពីការបរបាញ់សត្វព្រៃនិងការបរបាញ់ខុសច្បាប់ដែលកំពុងជាប់ឃុំអាចនៅក្រៅឃុំបណ្ដោះអាសន្នព្រោះពលរដ្ឋមានលក្ខណៈគ្រប់គ្រាន់អាចនៅក្រៅឃុំបានមេធាវីសម្រេចប្តឹងទៅតុលាការកំពូលនៅពេលនេះបន្ទាប់ពីតុលាការខេត្តព្រះសីហនុនិងសាលាឧទ្ធរបានបដិសេធប្តឹងនៅក្រៅឃុំដែលមានពលរដ្ឋទាំង4រូបដោយហេតុថាកំពុងជាប់បណ្
ដែលមានចំនួនច្រើនក្នុងការបោះឆ្នោតជ្រើសតាំងនិងកាប់ប្រៃនៅលើដីមានចំនួនក្រោយមកតុលាការខេត្តព្រះសីហនុបានចោទប្រកាន់ពលរដ្ឋពីបទប្រឆាំងហិង្សាលើអ្នកកាន់កាប់អចលនៈវត្ថុដោយសុចរិតតាមដើមមិនដឹងឈ្មោះតាមតាត់មានងារជាឧញ្ញានិងឈ្មោះរកស៊ីដីធ្លីម្នាក់ទៀតឈ្មោះលន់វណ្ណៈគិតមកដល់ពេលនេះតុលាការខេត្តព្រះសីហនុមិនទាន់បានសើបអន្តរការជំរុំជំរះលើសំណុំរឿងនេះនៅឡើយទេ មេធាវីម្នាក់ដែលការពារក្តីឲ្យពលរដ្ឋសហគមន៍អុកសាច់លោកកែប៊ុនធឿនបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី1សីហាថានៅពេលនេះលោកបាននឹងជូនពាក្យបណ្ដឹងនេះទៅតុលាកំពូលរួចរាល់ហើយនៅរងចាំតុលាការក៏ហៅដើម្បីបើកសវនកម្មតែប៉ុណ្ណោះលោកមេធាវីបន្តថាមូលហេតុដែលតុលាការខេត្តព្រះសីហនុនិងសាលាឧទ្ធរណ៍បរិស័ទមិនដឹងសំណើនៅក្រៅឃុំគឺមិនអាចទទួលយកបានឡើយ ក្រុមប្រេងអន្តរជាតិបានលោះទីទីនេះតែព័ន្ធនឹងការដឹកសារទៅទួលអញ្ចឹងដោយមានការក្តីបារម្ភថានៅក្នុងពេលការបង្ការនៅជួនតែក្រុមប្រេងអាចចូលទៅជាមួយបានណាប៉ុន្តែចំពោះចំណុចនេះគឺថាមិនមែនជាមូលហេតុដែលសំខាន់ទេចំណែកកូនប្រុសរបស់លោកស្រីលុចទូចដែលជាសកម្មជនដីធ្លីម្នាក់និងកំពុងជាប់ឃុំលោកហ៊ីរ៉ាយល់ថាតុលាការគួរតែផ្តល់យុត្តិធម៌ដល់ម្តាយរបស់លោកនិងពលរដ្ឋផ្សេងទៀតឲ្យនៅក្រៅឃុំជាបណ្ដោះអាស
ភាពងាយស្រួលក្នុងការតតាមក្តីជាមួយភាគីម្ខាងទៀត ខ្ញុំ ក៏ មិន ដឹង ថា មិន ដែរ បង ពួក យើង ដឹង ទៅ ទៅ យ៉ាង បើ ស្មាន ដល់ កពូល អត់ ទេ យើង ស្ដឹង ព្រម ឡើង ទៅ វិញ ទៀត ចឹង ព្រោះ ដល់ យើង តែ ម៉ូតូ ឯកសារ យើង មាន រហូត អ្នកសម្របសម្រួលនៃសមាគមសម្ព័ន្ធសហគមន៍កសិកម្មកម្ពុជាក្នុងខេត្តព្រះសីហនុ
លោកយល់ភាពដែលតាមដានដំណើរការរឿងនេះយល់ថាករណីចំនួនដីធ្លីនេះតើតែមានអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទើបអាចផ្ដល់យុត្តិធម៌ដល់ពលរដ្ឋបានលោកអះអាងទៀតថាករណីចំនួនដីធ្លីនេះគឺជាការរំលោភដីធ្លីមកលើក្រុមប្រជាពលរដ្ឋជាប្រព័ន្ធពីសំណាក់ឈ្មួញអ្នកមានលុយនិងមន្ត្រីមានអំណាច ដែលជាប្រវត្តិដែលជាម្ចាស់ដីបិទប្រកាសហើយចាត់ការអ្នកដែលជិតទៅដល់រំលោភសិទ្ធិធ្វើបានកម្មសិទ្ធិរំលោភដែលជាប្រវត្តិដែលប្រប្រាស់ខ្សែផលប្រកបណាក្រុមពលរដ្ឋអះអាងថាពួកគេបានចូលទៅរស់នៅក្នុងតំបន់នេះតាំងពីឆ្នាំ1992 ដែលការនោះវាជាកន្លែងប្រជុំមកដាក់គ្នារវាងកងទ័ពរដ្ឋកម្ពុជានិងក្រុមខ្មែរក្រហមរហូតមកដល់ឆ្នាំ2007ទើបមានក្រុមឈ្មួញអ្នកមានលុយនិងមានអំណាចចោទប្រកាន់ក្រុមពលរដ្ឋថាបានចូលទៅរស់នៅលើដីកម្មសិទ្ធិរបស់ពួកគេដោយសំអាងថាពួកគេមានប្លង់កម្មសិទ្ធិត្រឹមត្រូវខ្ញុំបាទថនតារ៉ូអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោនបានលើនេះជាទីមេត្រីមន្ត្រីយោធាខេត្តស្ទឹងត្រែងម្នាក់ បានស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍ក្នុងពេលបំពេញបេសកកម្មជួយសង្គ្រោះប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ចិត្តព្រំដែនឡាវក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងកាលពីចុងខែកក្កដាកន្លងទៅក៏ប៉ុន្តែអាជ្ញាធរព្យាយាមបិទបាំងព័ត៌មាននេះពលរដ្ឋរស់នៅឃុំសេកងស្រុកសៀមប៉ាងថ្លែងនៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះឲ្យដឹងកាលពីថ្ងៃទី1ខែសីហាម្សិលមិញនេះថាមន្ត្រីយោធាម្នាក់ឈ្មោ
ជាង 1,000 គ្រួសារនៅស្រុកសៀមប៉ាង លោកមានមន្ទិលថាបាតុភិបនេះអាជ្ញាធរពាក់ព័ន្ធព្យាយាមបិទបាំងព័ត៌មាននិងធ្វើកំណត់ហេតុស្ងាត់ៗនាំឲ្យប្រជាពលរដ្ឋមានមន្ទិលសង្ស័យ លោកបញ្ជាក់ថាមន្ត្រីយោធារូបនេះបានទទួលបញ្ជាពីមេបញ្ជាការវរៈសេនាតូចលេខ 283 ចំណោះឲ្យយោធភូមិភាគមួយលោកច័ន្ទបារាឲ្យយកឱសថចែកជូនប្រជាពលរដ្ឋដែលកំពុងជម្លៀសខ្លួនមកកាន់ទីទួលសុវត្ថិភាពនៅគ្រាដែលមានគ្រោះមហន្តរាយបាក់ទំនប់វិរៈអគ្គិសនីសេពៀនសណាមណ້ອຍក្នុងខេត្តអត្តពឺប្រទេសឡាវកាលពីសប្តាហ៍មុនដែលបង្កឲ្យមានទឹកជំនន់នៅក្នុងស្រុកសៀមប៉ាង ថ្ងៃហ្នឹងពីប្រកាសអាសន្នការថាងទឹកបាក់ទៅលុបនៅឡាស់នឹង1.5ម៉ែត្រអាខ្លះ5ម៉ែត្រអាខ្លះ7ម៉ែត្រអញ្ចឹងណាដល់ពេលហ្នឹងនេះបញ្ជាការទៅហៀននឹងបញ្ជាឲ្យកូនចៅមកសង្គ្រោះពជាពលរដ្ឋគេបើកម៉ូតូមកបុកកូនយន្តងាប់ដាច់ខ្លួនពោះវាអស់គឺលឿនគេប្រកាសអាសន្នគេលឿនខាងពេកដល់អញ្ចឹងម៉ូតូវាជិះមកបុកកូនយន្តអាស៊ីសេរីមិនអាចរកប្រភពតកតងមេបញ្ជាការវិរៈសេនាតូចលេខ 283 ដើម្បីសុំការអធិប
จมนวยกาแปดในบริษัทโต๊ะอันตรากรมเล็กปีรายปัสสบายหนึ่งมีสระกำนัดในคุ้มระอังสระสังคมทำไมขาดแปรไปเฮียบาลุนเนสซาบเชติเมตรัยจุมนุนตักเพลียงหนึ่งจุมนุนตักหมอกปิดบังตันเลสาบบานเทอร์ไอโคยขาดสรุออชิจันไฮตาระบบประชีกาสิกรในไอสระจุมนวนใบในครองขาดบาดำบองในครองลุ่มมีสระไอพนมสระสังกายหนึ่งสระมงฤษีเกี่ยหะตุ่มปัวแกะสนองการอโกบาลจีดการปิดให้ตีมวยใครใส่หาบานดอกสรองสำได้ระบำมันไตรมันตีการศึกษาขายบันดาบองหลงเฮงเซ็ตอ้อยดังทัดตึกจำนวนตึกเพียงหนึ่งจำนวนตึกหมอกปิดบังตะเลสาบนี้บานทั่วไอ้โคดขาดสระระบำประจิบประวัติครองสกไอพนมคลั่งจิงเกคือโคดขาดแต่งสรองอ้อเจียงมวยป้อนหายตาหนึ่งรองพอลปะปอลเจียงปีป้อนหายตาจำนายไอ้สกปีตีดคือสกมงหรือใส่หนึ่งสกสังกายรองพอลปะปอลเจียงปีรอยหายตาสมาสมาคเนียสระเดียงคณีนิดได้จุ่มนุ่นตะเพียงกบาลทัวอ้อยโคตรคาดดำนำสระระบบปฏิกิริยาในไอ้คาดบันตีมีนจีขนมสระมงกุลบริออกประมาณปีปอนหายตาได้เกี่ยหะตุ่มปัวแกะสนองการนโกบาจิตดาเดลบานดอกสรองสำได้ระบบอาภิบาลสรกมงคลบริลุกรวดด้าซินองอ่อยดังทัดสถานอภิบตึกบานทั่วอ่อยคอยขาดสระระบบประจิบรอดคลังจิงเก้คือในขนมคมรหัสตึกจำนายไอคมปีเตียดคือคมซื้อหนึ่งคมจำน้ำมันต้อนมีนปัญหาทุ่นทงอนลายเตะลูกรัดดาสินองสนาอ้อยประเชียกาสกอดัดสันในภายในขังกรามตึกได้เหมือนตอนจนลึกจับประดามโจดกัดอ้อยบานชับระหาหลังในเนียงเตอร์บานสนับปอดเมียนประจำทั้งไงระหว่างประชิวอาซิสไรไซเจนปิโรตนีวอชิงตันสหรัฐอเมริกสมรุนในเนียงร้องจำสนับสกเรียกับเซนเซนเตียดในเปลบันใต้เตียดนี้บาทลุ้นกิจยาประยุบันสนับจิตติมตรัย
ในขนมกาบซาชีบมันโตแต่ติดนี้ยืดขยมเมียนสกเลติกาปิสดาหมู่จันวนพนาดอมปีตาอดดอมสนัยหมอจิโตเมียนบัตรไตประชิมหรือหาในจงกรรมวิธีลูดอันนี้ในบ้านสตาร์ปอร์เมียนมาจับสมัจจัยอ่อนลูดอันนี้สตาร์กาบซาบอยยืดขยมชีบมันโตแต่ติดดาวิเมตรัย บาดอดอมสนัยเหมาะจิตโตปัจจุบันเจียแกสนองการเร็วนโกบาจิตนังเจียแกลิคาติกาญาโทจิตประยุทธ์ประชังนังเครื่องยินลูกคือเจียมนตรีรถทาพิบาลกัมพูเชียจอดขปูไม่รูปขนงจำนาวอดอมสนัยดับปีรูปดาตะบานองกาคลอมเมือสถิมนุอันตรายเจ็ดอยู่มันไรฟอดเจ้าท่าเมียนบัดได้ประละเชียมรวมโลกสถิมนุทุนโทองกายุมันไรฟอดดาคลอมเมือการรวมโลกสถิมนุในขนงประเทศจิตรานจุบวิญปิภพโลกอาอังท่าลูกเหมาะจิตโตเมียนจอบแปะปอนอุกรตกรรมจิตรานขนงนุรวมเมียนการทวีตรุนกรรมมนุคิดกรรมนโ
ដែលបានបង្ខំឲ្យប្រជាពលរដ្ឋត្រូវចាកចេញពីទីក្រុងដោយសារតែការបង្ខំឲ្យប្រជាពលរដ្ឋត្រូវចាកចេញពីទីក្រុងដោយសារតែការបង្ខំឲ្យប្រជាពលរដ្ឋត្រូវចាកចេញពីទីក្រុងដោយសារតែការបង្ខំឲ្យប្រជាពលរដ្ឋត្រូវចាកចេញពីទីក្រុងដោយសារតែការបង្ខំឲ្យប្រជាពលរដ្ឋត្រូវចាកចេញពីទីក្រុងដោយសារតែការបង្ខំឲ្យប្រជាពលរដ្ឋត្រូវចាកចេញពីទីក្រុងដោយសារតែការបង្ខំឲ្យប្រជាពលរដ្ឋត្រូវចាកចេញពីទីក្រុងដោយសារតែការប
ាងចាប់ចងត្រូវបានបង្កើតឡើងហើយលោកម៉ាក់ជីតូដើរតួសំខាន់ក្នុងការជួយជ្រោមជ្រែងដល់ថ្នាក់ដឹកនាំក្រុមប៉ូលីស A3 នៅក្រុងភ្នំពេញនៅក្នុងរបាយការណ៍ជាង200ទំព័ររបស់អង្គការ Human Rights Watch ស្ដីពីឧត្តមសេនីយ៍កម្ពុជាបាត់ដៃកខ្វក់12រូបចោទអគ្គស្នងការរងនគរបាលជាតិឧត្តមសេនីយ៍ម៉ាក់ជីតូថាមានជាប់ពាក់ព័ន្ធនឹងឧក្រិដ្ឋកម្មមួយចំនួនគិតចាប់តាំងពីទសវត្សរ៍ឆ្នាំ1980មកលោក Brett Adam នាយកប្រតិបត្តិនៃអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីនិយាយថាកម្លាំងសន្តិសុខក្រុមអាបង្កើតឡើងដើម្បីកំទេចឬបំបាក់សម្លេងប្រឆាំងក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាសម័យរដ្ឋកម្ពុជានិងសម័យអន្តរកាលអ៊ុនតាក់លោក Brett Adam បញ្ជាក់ថាលោកម៉ាក់ជីតូគឺជាមន្ត្រីមួយរូបដែលបានចូលរួមក្នុងកងកម្លាំងក្រុមអានេះ During the 1980s under the PRK the Vietnamese set up the system with team called the A-Team A3របបសាធារណរដ្ឋប្រជាមានិតកម្ពុជានៅក្នុងទសវត្សឆ្នាំ1980កងទ័ពវៀតណាមដែលត្រួតត្រាកម្ពុជាបានបង្កើតកងកម្លាំងសន្តិសុខពិសេសមួយឈ្មោះថាក្រុម A3 ក្រុម A3 ត្រូវបានបំពាក់អាវុធធុនធ្ងន់សម្រាប់បេសកកម្មការពារព្រំដែនកម្ពុជាថៃផងនិងរក្សាសន្តិសុខក្នុងផ្ទៃប្រទេសផងបាត់ពេលនោះមនុស្សជាច្រើនបានប្រៀបធៀបក្រុម A3 ទៅនឹងកម្លាំងយោធានៅពេលដែលមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសខែតុលាឆ្នាំ1991គណៈបកប្រជាជនកម្ពុជាបានបង្កើតក្រុម A90 A91 និង A92 ទៀតផងក្រុម A បង្កើតឡើងដើម្បីវាយប្រហារយាយីនិងគម្រាមកំហែងទៅលើគណៈបកប្រឆាំងជាពិសេសគណៈបកហ៊ុនសំពេចនិងគណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនារបស់លោកតាសឿនសាននៅក្នុងសម័យអន្តរកាលអ៊ុនតាក់នោះមានអំពើហិង្សាច្រើនណាស់ប្រព្រឹត្តឡើងដោយគណៈបកប្រជាជនកម្ពុជានៅទូទាំងប្រទេសតែម្ដងប្រឆាំងទៅលើគណៈបកប្រឆាំងព័ត៌មានទាំងអស់នេះត្រូវបានចងក្រងដោយអង្គការសហប្រជាជាតិក្រុមអាមានជាប់ពាក់ព័ន្ធក្នុងការសម្លាប់មនុស្សនៅអំពើហិង្សាទាំងអស់នោះហើយអ្នកកាន់ក្តាប់ក្រុមអាផ្ទាល់គឺលោកស៊ិនសុងនិងលោកស៊ិនសេនដោយមានលោកហ៊ុនសែនត្រួតមើលពីលើនៅក្រោមរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានិងក្រោយមកបដូរឈ្មោះទៅជារដ្ឋកម្ពុជាប្រជាពលរដ្ឋខ្មែរទាំងឡាយណាដែលមាននិន្នាការនយោបាយផ្សេងពីរដ្ឋអំណាចត្រូវបានចាប់ខ្លួនលោកធុនសរាយបច្ចុប្បន្នជាប្រធានសមាគមសិទ្ធិមនុស្សនិងការអភិវឌ្ឍនៅកម្ពុជាហៅកាត់ថា Ad Hoc គឺជាអតីតអ្នកទូនយោបាយម្នាក់នៅពេលនោះនៅមុនការចាប់ខ្លួនក្នុងខែឧសភាឆ្នាំ1990លោកធុនសរាយគឺជាអ្នកស្រាវជ្រាវនិងបោះពុំផ្សាយទស្សនាវដ្ដីមួយឈ្មោះថាទស្សនាវដ្ដីសេដ្ឋកិច្ចលោកនិងមនុស្សមួយចំនួនទៀតត្រូវបានចាប់ខ្លួនពីបទប៉ុនប៉ងចូលរួមបង្កើតគណៈបកនយោបាយមួយឈ្មោះគណៈបកសង្គមប្រជាធិបតេយ្យសេរីលោកធុនសរាយរំលឹកថាគេបានយករូបលោកទៅឃុំនៅក្នុងគុកតេ3នៅក្រុងភ្នំពេញដែលនៅទីនោះលោកបានប្រទះឃើញអ្នកនយោបាយរាប់រយនាក់ផ្សេងទៀត
ើញថាមានគ្រប់នានាការក្រមត្រូវការជើងសាងក៏មានក្រមមរិយាការខាងសម្បត្តិនោះនឹងក៏មានហើយក្រមពួកខ្មែរក្រហមនឹងក៏មានហើយមានអ្នកខ្លះត្រូវកាត់ទោសមានអ្នកខ្លះអត់មានកាត់ទោសទេត្រូវរាប់រយអ្នកកណ្ដាលបាទលោកធុនសរាយបន្តថាលោកជាប់នៅក្នុងពន្ធនាគារមួយឆ្នាំកន្លះនៅក្រមរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានោះគឺពុំបានឆ្លងកាត់ការជំនុំជម្រះក្តីអ្វីទាំងអស់លោកថាដំបងឡើយគេដាក់លោកនៅក្នុងគុកងងឹតយ៉ាងអមនុស្សធម៌យកខ្ញុំទៅដាក់ក្នុងនោះបានតែប្រហែលមួយខែនោះខ្ញុំធ្លាក់ខ្លួនឈឺធ្លាមកបាទទោះបីខ្ញុំនៅអាយុត្រឹម40ក៏ដោយពេលនោះក៏គេខ្លាចខ្ញុំស្លាប់ក្នុងគុកគេឲ្យខ្ញុំមកចេញទៅថ្ងៃទីទីដែរម៉ោង4ល្ងាចនោះគេបិទទ្វារក្លឹបហ្នឹងគឺអនិច្ចឹងហ្នឹងបាទក្នុងបន្ទប់ខ្ញុំណាគ្មានពន្លឺថ្ងៃគ្រប់គ្រាន់ហើយខ្ញុំមើលបាទមកហូបអាហារខ្ញុំសឹងតែមិនឃើញផងបាទពេលខ្លះហើយក្នុងបន្ទប់សេរីហ្នឹងមានកាឡាតផងមានកដោផងឈីទៅនឹងជុះទៅនឹងបាទព្រលឹមឡើងបាទគេឲ្យយកទៅថោងយកទៅចាក់បាទហើយស្អុយនៅក្នុងហ្នឹងទាំងអស់បានមូសក៏ចូលមកពេញហ្នឹងគេថាវេទនាណាបាទគេធ្វើទរណកម្មចឹងបាទខ្ញុំនឹកឃើញរឿងឡើងខ្ញុំឈឺចាប់ណាបាទខ្ញុំអត់បានទៅធ្វើស្អីគេផងហើយបើគេធ្វើទរណកម្មខ្ញុំអញ្ចឹងហើយអាហ្នឹងហៅទរណកម្មបាទទៅបងមិនចាំបាច់ទៅវាយជំរក់ទឹកអីទេថាគាត់ទៅធ្វើប៉ុណ្ណឹងយើងដឹងថាអានេះជាមហាទរណកម្មខ្ញុំអត់ដែលស្លៀកពាក់ទេបាទខ្ញុំស្រាប់រហូតនៅក្នុងសេរីហ្នឹងបាទពីព្រោះវាស្អុះក្តៅហូតខ្យល់ដកដង្ហើមចឹងបាទអតីតអ្នកទោសនយោបាយលោកធុនសរាយបន្តថាលោកមិនបានដឹងច្បាស់ថាតើក្រុមប៉ូលីសអា3ជាអ្នកចាប់រូបលោកឬយ៉ាងណានោះទេប៉ុន្តែលោកឲ្យដឹងថាពិតជាមានកម្លាំងក្រុមអា3ល្បីរន្ទឺខាងចាប់ចងពិតមែននៅក្នុងគ្រានោះចំចាំលោកសុនសេននឹងជាមេអា3ហ្នឹងឯងបាទជាមេជាការប៉ូលីសអា3ប៉ុន្តែមិនដឹងថាមានអា1អា2ទេខ្ញុំមិនដឹងទេប៉ុន្តែគេថាគាត់អា3ហ្នឹងហើយអា3ហ្នឹងគេថាសម្រាប់ទៅការពារព្រំដែនដែលជាកម្លាំងទៅអា3ហ្នឹងដូចជារបៀបតបផងដែរប៉ូលីសផងដែរដូចស្ទោដូចជាពួកហ្នឹងគេមានលក្ខណៈដូចជាកាចបាទកាចបាទរឿងការចាប់ពលិសចាប់អីហ្នឹងគេថាដូចស្ទោល្បីល្អមល្អមដែរបាទប៉ុន្តែខ្ញុំមិនបានយកចិត្តទុកដាក់ច្រើននេះក៏ត្រូវពីគាត់ដែរសារឡៃតំពលកិច្ចការរឿងសិក្សារបស់ស្វាជិះរបស់ខ្លួនឯងទោះជាយ៉ាងណាក៏ដោយចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថ្ងៃទី23តុលាឆ្នាំ1991បានតម្រូវឲ្យគ្រប់ភាគីខ្មែរដែលមានចំនួនដោះលែងអ្នកទោសនយោបាយទាំងអស់ហើយលោកធុនសរាយក៏មានសេរីភាពឡើងវិញចំណែកលោកម៉ាក់ជីតូក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីលោកបន្តការងារជាមន្ត្រីក្នុងក្រសួងមហាផ្ទៃដដែលប៉ុន្តែលោកបានទៅបម្រើនៅក្នុងអគ្គនាយកដ្ឋានថ្មីមួយរបស់ក្រសួងដែលមានឈ្មោះថាអគ្គនាយកដ្ឋានប្រឆាំងភេរវកម្មដែលជាអតីតអគ្គនាយកដ្ឋានកិច្ចការការពារសន្តិសុខនយោបាយទី1នៃក្រសួងមហាផ្ទៃបន្ទាប់ពីមានការបោះឆ្នោតនៅខែឧសភាឆ្នាំ1993និងមានការបង្កើតរដ្ឋាភិបាលចម្រុះមួយដែលមានគណៈបក្សហ៊ុនស៊ិនប៉ិចនិងគណៈបក្សប្រជាជនកម្ពុជារួមគ្នាលោកម៉ាក់ជីតូបានក្លាយជាប្រធានការិយាល័យនគរបាលប្រមទ័ននៃស្នងការនគរបាលរាជធានីភ្នំពេញរបាយការណ៍របស់អង្គការសិទ្ធិមនុស្ស Human Rights Watch បន្តថាលោកម៉ាក់ជីតូក្នុងទួនាទីនេះបានចាត់វិធានការយ៉ាងខ្លាំងក្លាចំពោះអំពើបះបោរនៅក្នុងទីក្រុងភ្នំពេញដោយប្រើប្រាស់កម្លាំងមន្ត្រីនគរបាលឯកសណ្ឋាននិងទាំងនគរបាលសម្ងាត់ដើម្បីធ្វើប្រតិបត្តិការទាំងនេះរយៈពេលនេះគឺជារយៈពេលនៃអំពើឃាតកម្មនយោបាយដែលបានកើតឡើងជាបន្តបន្ទាប់ជាពិសេសគឺកើតឡើងទៅលើអ្នកសារព័ត៌មានដែលរិះគន់រដ្ឋាភិបាលរបាយការណ៍របស់អង្គការសិទ្ធិមនុស្ស Human Rights Watch បញ្ជាក់ថាលោកម៉ាក់ជីតូបានជួយដល់ការចាត់ចែងនិងបិទបាំងសកម្មភាពទាំងនេះតាមរយៈការបង្កភាពរាំងស្ទះដល់ដំណើរការស៊ើបអង្កេតឬតាមរយៈរៀបចំផែនការសម្ងាត់ដើម្បីសម្លាប់ពួកឃាតករដែលគាត់ព្រួយបារម្ភថាអាចបង្ហាញចេញនៅការពាក់ព័ន្ធដល់រូបគាត់និងអ្នកផ្សេងទៀតនៅក្នុងឧក្រិដ្ឋកម្មទាំងនោះរយៈពេលនេះក៏ជារយៈពេលពោពេញទៅដោយអំពើចាប់ចម្រិតដើម្បីទារប្រាក់លួចខ្លួនកើតមានចំពោះសមាជិកនៃគ្រួសារអភិជនខាងធុរកិច្ចដែលកំពុងលេចធ្លោឡើងជាពិសេសបុគ្គលដែលមានដើមកំណើតចិនបើតាមអង្គការសិទ្ធិមនុស្ស Human Rights Watch ជាជាងបង្ក្រាបបទឧក្រិដ្ឋទាំងនោះលោកម៉ាក់ជីតូបានចាត់ចែងនឹងទទួលផលប្រយោជន៍ជាច្រើនពីឧក្រិដ្ឋកម្មមួយចំនួនក្នុងចំណោមឧក្រិដ្ឋកម្មទាំងនោះអាស៊ីសេរីបានតាក់ទងឧត្តមសេនីយ៍ម៉ាក់ជីតូតាមទូរស័ព្ទជាច្រើនដងដើម្បីសុំការឆ្លើយតបពីលោកចំពោះការចោទប្រកាន់នេះប៉ុន្តែមិនបានជោគជ័យដោយលោកគ្រាន់តែសួរមួយម៉ាត់ថាមកពីខាងណាហើយទម្លាក់ទូរស័ព្ទចុះវិញនៅពេលឮថាមកពីអាស៊ីសេរីទោះជាយ៉ាងណាឧត្តមសេនីយ៍ម៉ាក់ជីតូបានប្រាប់វិទ្យុ VOD កាលពីចុងខែមិថុនាថាគ្មាននរណាជឿលើរបាយការណ៍របស់អង្គការ Human Rights Watch នេះទេស្រីគាត់ថាទៅស្រីចិត្តគាត់គាត់មានសិទ្ធិថាឥឡូវយើងនឹងទៅថាមិនឲ្យគាត់វិញគាត់នៅណានោះមកនៅស្រុកខ្មែរប៉ណ្ដឹងទៅតុលាការយករបស់ត្រូវ
ខ្ញុំជឿថាអន្តរជាតិដល់ជាតិនោះគេមានចិត្តជឿគាត់បរិបាយការគាត់តែគាត់ថាអញ្ចឹងនឹកឃើញស្អប់ណាថាហ្នឹងទៅបើតាមអង្គការសិទ្ធិមនុស្ស Human Rights Watch ដោយមានការកើនឡើងបន្តិចម្ដងបន្តិចម្ដងនៅបណ្ដឹងជាផ្លូវការពីសាធារណជននិងពីក្នុងជួរមន្ត្រីនគរបាលតាក់ទងនឹងការចោទប្រកាន់ចំពោះអកប្បកិរិយារបស់គាត់លោកម៉ុកជីតូក៏ល្បីរន្ទឺខាងអង្គើអាក្រក់ហើយគាត់ក៏ត្រូវបានផ្លាស់ឲ្យទៅកាន់ការិយាល័យកិច្ចការរដ្ឋបាលជនបរទេសនៃនគរបាលរាជធានីភ្នំពេញហើយបន្ទាប់មកទៀតតួនាទីរបស់គាត់ត្រូវបានព្យួរនៅក្នុងខែធ្នូឆ្នាំ1998ទោះជាយ៉ាងនេះក្តីមិនយូរប៉ុន្មានលោកម៉ូជីតូបានទទួលការតែងតាំងឲ្យធ្វើជាប្រធាននគរបាលប្រមទ័នរាជធានីភ្នំពេញឡើងវិញទោះជាយ៉ាងនោះក៏ដោយចុះការចោទប្រកាន់ថ្មីៗបានលេចឡើងទៀតអមទៅដោយសក្តីកម្មនានាថាលោកម៉ុកជីតូមានការពាក់ព័ន្ធដោយសម្ងាត់នៅក្នុងការប្រព្រឹត្តឬការបិទបាំងអំពើឃាតកម្មនយោបាយនិងអំពើចាប់ជំរិតទាលុយជាជាងត្រូវជួយការងារដើម្បីបើកការស៊ើបអង្កេតលោកម៉ុកជីតូត្រូវបានដំឡើងតំណែងឲ្យធ្វើជាប្រធានអគ្គនាយកដ្ឋាននគរបាលយុតិធធម៌ថ្នាក់ជាតិថែមទៀតក្នុងតំណែងនេះលោកម៉ុកជីតូអាចគ្រប់គ្រងដោយផ្ទាល់លើមន្ត្រីនគរបាលយុតិធធម៌ក្រមអ៊ីលីតថ្នាក់ជាតិមួយក្រុមតូចដែលមានដែនសមត្ថកិច្ចនៅទូទាំងប្រទេសកម្ពុជាជាពិសេសជាងគេនោះគឺគ្រប់គ្រងអគ្គនាយកដ្ឋាននគរបាលព្រំប្រទានជាប្រធានអគ្គនាយកដ្ឋាននគរបាលយុតិធធម៌លោកម៉ុកជីតូដឹកនាំយ៉ាងចំហនៅការចាប់ខ្លួនសកម្មជនសិទ្ធិមនុស្សដែលលេចធ្លោមានលោកកំសុខាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងលោកយេងវរៈនាយកមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍នៅឆ្នាំ2006លោកម៉ុកជីតូក៏ជាប់ចោទពាក់ព័ន្ធក្នុងការធ្វើទុកបុកម្នេញសកម្មជនការពារដីធ្លីផងដែរនៅក្នុងខែមេសាឆ្នាំ2012លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានតែងតាំងលោកម៉ុកជីតូជាប្រធានដឹកនាំគណៈកម្មការចម្រុះមួយស៊ើបអង្កេតករណីបាញ់សម្លាប់សកម្មជនការពារធនធានធម្មជាតិលោកឈុតវុធីនៅខេត្តកោះកុងនៅក្នុងខែឧសភាឆ្នាំ2012ដដែលគណៈកម្មការចម្រុះនេះបានចេញរបាយការណ៍មួយពោពេញទៅដោយភាពមន្ទិលដែលអង្គការសិទ្ធិមនុស្សនិងក្រុមគូសាររបស់លោកឈុតវុធីចោទថាជារបាយការណ៍ធ្វើឡើងដើម្បីបិទបាំងនឹងការពារអ្នកដែលទទួលខុសត្រូវនិងឃុបឃិតសម្លាប់លោកឈុតវុធីបើតាមលោក Brent Adams នៃអង្គការសិទ្ធិមនុស្ស Human Rights Watch មន្ត្រីគណៈបកកាន់អំណាចមួយចំនួនមិនចូលចិត្តលោកម៉ុកជីតូទេពីព្រោះពួកគេចោទថាលោកម៉ុកជីតូធ្វើឲ្យគណៈបកប្រជាជនកម្ពុជាខូចឈ្មោះ Mark Chito is famous when I was living in Cambodia for being involved in kidnapping and extortion. Many people in the CPP told me he was កាលពីខ្ញុំធ្វើការនៅកម្ពុជាលោកម៉ុកជីតូល្បីឈ្មោះថាជាប់ពាក់ព័ន្ធក្នុងការចាប់មនុស្សចម្រិតយកលុយមនុស្សរបស់គណៈបកប្រជាជនកម្ពុជាច្រើនអ្នកណាស់ប្រាប់ខ្ញុំថាគាត់ពាក់ព័ន្ធក្នុងការជួញដូរគ្រឿងញៀនទៀតផងពួកគេយល់ថាលោកម៉ុកជីតូគឺជាឧក្រិដ្ឋជនហើយពួកគេចង់ឃើញលោកម៉ុកជីតូនឹងគឺថាត្រូវដកចេញពីតំណែងតែម្ដងមានពេលមួយនេះគាត់ត្រូវបានគេដាក់ឲ្យនៅម្ខាងជាជាងដែរប៉ុន្តែបើតាមខ្ញុំដឹងគាត់មិនដែលបាត់បង់មុខតំណែងម្ដងណាទេហើយឥឡូវនេះគាត់ថែមទាំងខ្លាយទៅជាឧត្តមសេនីយ៍ក្នុងជួរនគរបាលទៀតផងកាលពីឆ្នាំ2007ហេតុការណ៍អ្នកទោសហៃគុកប្រេសររត់ចេញយ៉ាងគួរឲ្យសង្ស័យមួយបានកើតឡើងអតីតមន្ត្រីនគរបាលក្រុងភ្នំពេញលោកហងវុធីហៅយមរាជបានអះអាងប្រាប់តុលាការកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2015ថាលោកម៉ុកជីតូគឺជាអ្នកនៅពីក្រោយការរៀបចំឈុតឆាកបង្ខំឲ្យរូបលោករត់ចេញពីគុកប្រេសរជាមួយអ្នកទោស11អ្នកផ្សេងទៀតនៅពេលនោះលោកហងវុធីចោទថាលោកម៉ុកជីតូបានប្រាំមនុស្សចាប់បង្ខំឲ្យលោករត់ចេញពីគុកដើម្បីយកទៅសម្លាប់ដោយសារតែលោកដឹងរឿងសម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់ច្រើនករណីពេកប៉ុន្តែលោកថាលោកបានគេចខ្លួនរួចបន្ទាប់ពីចេញមកក្រៅគុកប្រិសរភ្លាមសម្រងសម្ដីរបស់លោកហងវុធីហៅយមរាជដែលបានប្រាប់ទៅតុលាការថាលោកម៉ុកជីតូមានបំណងផ្ដាច់ជីវិតលោកនោះត្រូវបានកាសែត The Cambodia Daily ស្រង់យកមកចុះផ្សាយយ៉ាងដូចនេះពួកគេចោទប្រកាន់ខ្ញុំថាមានជាប់ពាក់ព័ន្ធចំនួន3ឬ4ករណីដែលសំណុំរឿងទាំងអស់នោះខ្ញុំអត់ដឹងអីសោះហើយចំពោះការហែកគុករត់ចេញគឺជាការរៀបចំរបស់លោកម៉ុកជីតូពីព្រោះគាត់ចង់សម្លាប់ខ្ញុំដើម្បីបំបត្តិផុសតាងកាលពីខែមិថុនាឆ្នាំ2006លោកហងវុធីហៅយមរាជត្រូវបានតុលាការកងភ្នំពេញកាត់ឲ្យជាប់ពន្ធនាគារ51ឆ្នាំពីបទសម្លាប់ចៅក្រមសុកសិដ្ឋាមុនីនិងពីបទប៉ុនប៉ងសម្លាប់មេបញ្ជាការ PM លោកសៅសុខា
นอักเกะปริญญาลูกอุกสวุฒิปนตาลูกบานปฏิสัยการจอดประการนี้หอยประกาศดังอุตโตกร้อยปีบานรถเกจเจนปีกุกปริโซดได้ลูกจอดทาจิลบัยกอลระบบลูกเหมาะจิโตลูกห้องวิธีบานรูนเอาและคล้วนอริยะเปลประมาณประใบฉน้ำลูกโจรหมวกบังหันคล้วนเอาขนงสังกุมลายวิ้งเนอองกาลีกโดฉน้ำปีปอนดับรัมได้ลูกทาดำใบสมเอาองกาสติมนุโรคยุติทวะจูนลูกตัวชี้ยังนากระดอยจ๊อเตะตรงหนังการเรศาจุมโฮอภิเษกในกองประดับอาวุธเอาซ้อมสอบตามฉบับวินุระบายการบอองการชูมินไรวอชบรรโตธาโดยคณีตนึงมนตรีจวงกปูโยเทียมนตรีริยาวุฒัตหนึ่งนโกบาดได้ลูกมอจิโตบานเจงมุกความโตรยุทธเนกาบอชนาทจรตังดำนางเรียชนามปีปอนดับใบระบอคณะปะประชิจุนกัมพูชีอย่างจุมโฮลูกตระบานคณะปะประชิจุนกัมพูชีจัดตังเอาตัวโคตรโคสนาเนื้อดมบอลกินสวายขายกันดาลกร้อยกาบอชนาวชนำปีปอดดอกใบดอกจำรองจำระป้าตุกามตอวาตรงตรีทมกอบตุหลังเนื้อกรงพรุ่งปิงกำลังผลิหนึ่งกองสันติศพบ้านพระปราอำเภอหังซาอย่างจะไหนบังกราบเตลือป้าตุโกแม้บรรดาเอามีมนุษย์ลับรบบัวหนึ่งจับดักกุ๊กดอกมีมูลฐานเริงมวมขนงเนียมจีมนตรีนโกบาจิตได้เตรมีนจำโฮอับเชียกรดปีปะนโยบายนุลุมอชิโตบ้านบังหายการกวมโตรจมพัวการจับคลูนลูกกำสุขาประเทศกเนปะสังกูจิตนังการรุมเรียกเนปะลูกแบรดแอดมส์ในองค์การสติมนุอันตรายจิตชูมินไรวอยไอ้ดังทาระบายการสในปีอุดมสนในกัมพูชีบาดใดก็ควักดอกปีรูปคือจิลัตพรในการทุบบอสเพียสจิมวยมนุษย์จิจรันเนี่ย Information we have about the Dirty Dozen was obtained through many interviews withCPP members and officials. ព័ត៌មានក្នុងរបាយការណ៍នេះយើងប្រមូលបានពីបទសម្ភាសន៍ជាមួយនឹងសមាជិកនិងមន្ត្រីគណៈបកប្រជាជនកម្ពុជាមន្ត្រីយោធាកងរាជអាវុធហត្ថប៉ូលីសនិងអ្នកនយោបាយខ្ញុំបានសម្ភាសន៍ជាមួយលោកប៉ុលសារឿននិងលោកសៅសុខាជាច្រើនឆ្នាំមកហើយយើងបានសម្ភាសន៍អ្នកការទូតឯកអគ្គរដ្ឋទូតនិងជំនួយការរបស់ពួកគេដែលឈរជើងនៅកម្ពុជាហើយយល់ដឹងពីស្ថានភាពនៅទីនោះខ្ញុំបានសម្ភាសន៍មន្ត្រីអង្គការក្រៅរដ្ឋាភិបាលអ្នកកាសែតនិងប្រជាជនកម្ពុជាដែលយល់ដឹងពីស្ថានភាពនៅកម្ពុជានោះខ្ញុំក៏មានសហការីរបស់ខ្ញុំជួយសម្ភាសន៍ខ្ញុំផងដែរហើយនៅក្នុងការអង្កេតស្រាវជ្រាវនិងការប្រមូលព័ត៌មានអស់ជាច្រើនឆ្នាំសម្រាប់របាយការណ៍ជាង200ទំព័រស្ដីពីឧត្តមសេនីយ៍កម្ពុជាបាត់ដាច់កខ្វក់ដល់ពីរូបនេះខ្ញុំក៏បានសម្ភាសន៍មន្ត្រីអង្គការសហប្រជាជាតិថែមទៀតនឹងបានទាំងប្រើប្រាស់ឯកសាររបស់អង្គការសហប្រជាជាតិរាប់ពាន់សន្លឹកតាំងពីសម័យអន្តៈមកដែររបាយការណ៍របស់អង្គការសិទ្ធិមនុស្ស Human Rights Watch បន្តថាក្នុងរយៈពេល25ឆ្នាំកន្លងមកមានការចេញសេចក្តីសម្រេចចិត្តនិងរបាយការណ៍ជាច្រើនរាប់មិនអស់ក្នុងនោះក៏មានមកពីមហាសន្និបាតអង្គការសហប្រជាជាតិផងដែរអំពីនីលឲ្យមានការចាត់វិធានការដោះស្រាយវប្បធម៌និទានភាពឬទម្លាប់ឲ្យជនល្មើសរួចពីសំណាញ់ច្បាប់នៅកម្ពុជានិងការទទូចឲ្យមានការកែតម្រង់រៀបចំកងយោធាកងរាជអាវុធហត្ថនិងស្ថាប័ននគរបាលឲ្យមានវិជ្ជាជីវៈនិងផ្ដាច់ខ្លួនចេញពីនយោបាយប៉ុន្តែសំណើនឹងការទទូចទាំងនោះមិនបានធ្វើឲ្យរបបកងភ្នំពេញធ្វើការកែតម្រង់ឡើយក្នុងរយៈពេល25ឆ្នាំកន្លងមកនេះដែរមានអ្នកការពារសិទ្ធិមនុស្សនិងសកម្មជនអង្គការសង្គមស៊ីវិលជាច្រើនអ្នកបានប្រថុយប្រថានជីវិតដើម្បីជួយកែតម្រង់កម្ពុជាឲ្យដើរទៅរកមាគ៌ាប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សដោយដែលបានសន្យានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញកម្ពុជាប៉ុន្តែពួកគេមិនត្រឹមតែមិនបានជោគជ័យប៉ុណ្ណោះទេគឺត្រូវរដ្ឋាភិបាលឆ្លើយតបវិញដោយការវាយប្រហារលើរាងកាយការចាប់ខ្លួននិងការកាត់ទោសដាក់គុកជាច្រើនឆ្នាំទៀតផងទោះជាយ៉ាងណាក៏ដោយចុះអង្គការសិទ្ធិមនុស្ស Human Rights Watch ទទូចឲ្យមានការស៊ើបអង្កេតឧត្តមសេនីយ៍មកជីតូនិងឧត្តមសេនីយ៍11អ្នកផ្សេងទៀតដែលមានឈ្មោះនៅក្នុងរបាយការណ៍ដែលអង្គការនេះហៅថាមានបាត់ដៃកខ្វក់រំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរហើយអំឡុងពេលស៊ើបអង្កេតត្រូវព្យួរមុខតំណែងឧត្តមសេនីយ៍ទាំងអស់នេះប៉ុន្តែការទទូចឲ្យមានការស៊ើបអង្កេតរបស់អង្គការសិទ្ធិមនុស្ស Human Rights Watch នេះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវាយប្រហាររិះគន់តបវិញហើយរដ្ឋមន្ត្រីការពារជាតិលោកទៀបបាញ់ប្រាប់អាស៊ីសេរីថាឧត្តមសេនីយ៍ទាំង12នាក់នោះពុំបានធ្វើអ្វីខុសទេមានតែជួយដល់សង្គមជាតិដូច្នេះលោកថាគ្មានត្រូវធ្វើតាមអង្គការសិទ្ធិមនុស្ស Human Rights Watch នោះទេខ្ញុំជីវិតាអាស៊ីសេរីប
បាទលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទីនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានបញ្ចប់អនុប្រធានគណៈកម្មាធិការសភាអឺរ៉ុបទទួលបន្ទុកផ្នែកសិទ្ធិមនុស្សជំរុញឲ្យគណៈកម្មការអឺរ៉ុបស្នើដាក់វិធានការនានាប្រឆាំងទៅនឹងការរំលោភបំពានសិទ្ធិមនុស្សនៅកម្ពុជាការស្នើនេះធ្វើឡើងក្រោយពេលដែលសហភាពអឺរ៉ុបចេញសេចក្តីថ្លែងការណ៍មិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតដែលសហភាពអឺរ៉ុបចាត់ទុកថាមិនអាចជឿទុកចិត្តបានព្រោះតែខ្វះការប្រគល់បញ្ជាស្មោះត្រង់និងត្រឹមត្រូវហើយមិនឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរបានឡើយក្រុមសមាជិកសភាម៉ាឡេស៊ីនៃគណៈបកកណ្ដាលអំណាចបានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយរិះគន់លោកយូសាប់ម៉ាន់សឺសមាជិកគណៈកម្មការបោះឆ្នោតម៉ាឡេស៊ីដែលលោកវាតម្លៃការបោះឆ្នោតនៅកម្ពុជាថាជាការបោះឆ្នោតដោយសេរីត្រឹមត្រូវនោះគឺថាជាការគួរឲ្យអស់សំណើចនិងធ្វើឲ្យប្រទេសម៉ាឡេស៊ីរងការអាម៉ាស់បាទលោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសេចបណ្ឌិតខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមអរគុណជាអេសីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះផ្សាយតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិង15275 kHz ស្មើនឹងកម្ពស់20ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 9,700 kHz ស្មើនឹងកម្ពស់ 31 ម៉ែត្រនិង 12,140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rsa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo សូមអញ្ជើញលោកអ្នកនាងចុច Like ឬចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា